ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាមទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយដែលមានចំណងជើងថាករណីរថយន្តរ៉ូឡយរបស់អតីតភរិយាលោកឌួងឆៃបុកខឿនផ្លូវនិងត្រូវបញ្ចប់ឆាប់ឆាប់ប្រសិនបើផ្ដាល់សំណង បាទបាទគឺសំណងរហូតដល់ទៅបាទប្រមាណដែរទៅបាទបាទប្រិយមិត្តបានជម្រាបរួចមកហើយថាបញ្ហារថយន្តរ៉ូឡយបាទបុកក្បាលព្រួយពុះចែកទ្រូងផ្លូវកាលពីថ្ងៃទី13ខែតុលាឆ្នាំ2021កំពុងតែធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ជាខ្លាំងក្រោយកើតហេតុបាទបណ្ដាលឲ្យរថយន្តរងការខូចខាតបាទយ៉ាងដំណំបាទផ្នែកខាងមុខ បាទនឹងបង្កឲ្យក្បាលព្រួយពុះចែកទ្រូងផ្លូវនឹងមានការខូចខាតបាទរួមទាំងបាក់អស់មង្គលភ្លើងមួយដើមទៀតផងបាទបាទហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញបាទដោយឡែកនៅមុននេះបន្តិចយោងតាមការបញ្ជាក់ពី Facebook Page របស់លោកពូផែងវណ្ណៈបានផ្ដល់ព័ត៌មានបន្ថែមជុំវិញករណីខាងលើនេះថាករណីបារ៉ូរយរបស់អតីតភរិយាលោកឌួងឆៃបុកខឿនផ្លូវនឹងត្រូវបញ្ចប់នាពេលឆាប់ៗនេះបើម្ចាស់រថយន្តសងសំណងខូចខាតបង្គោលភ្លើងនិងខឿនទ្រូងផ្លូវសរុបជាង 4,000 ដុល្លារបាទបាទប្រភពពីលោកឧត្តមស្នេយ៍តូចេវហៈបាទស្នងការរងទទួលបន្ទុក ផ្នែកចរាចរណ៍រាជធានីបាទបាទអញ្ចឹងការបោកទ្រូងផ្លូវនេះបាទមិនមែនឲ្យរួចខ្លួនទេទេទេបាទគឺត្រូវសងសំណងបាទគឺចំនួន 4,000 ដុល្លារឯណោះបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទដែលក៏សូមជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា